ណែលោកនេះលោកមកខ្ញុំទៅណាហ្នឹង នេះជាចំការរបស់ខ្ញុំខ្ញុំយកនាងមកឲ្យនៅទីនេះងាយស្រួលខ្ញុំមករកនាង អត់ទេណាលោកលោកជួបខ្ញុំទៅផ្ទះវិញទៅណាខ្ញុំមិនទៅទេ មក ណែលោកលោកលោកអុយណែលោកលោកលោកលេងខ្ញុំណាអុយណែខ្ញុំមិនទៅទេអឺណែលោកលោកខ្ញុំចង់ទៅណា មក ខ្ញុំចង់ទៅផ្ទះអុយលោកណែលេងខ្ញុំណា លោកប្រុសតើណាំអ្នកណាមកហ្នឹង ណែលោកលេងខ្ញុំណា អើលោកប្រុស បងកៀងខ្ទមនេះទំនេរទៅ បាទទំនេរតើលោកប្រុស ល្អអញ្ចឹងខ្ញុំផ្ញើស្រីម្នាក់នេះផង គេអ្នកណាតើលោកប្រុស បងមិនបាច់ចង់ដឹងទេអ្នកនាងអ្នកនាងចាំខ្ញុំនៅកន្លែងនេះសិនណា នេះលោកគិតចង់ទៅណា បន្តិចទៀតខ្ញុំនឹងត្រឡប់មកវិញខ្ញុំមានការរវល់មួយផ្លេតបន្តិចទៀតខ្ញុំនឹងមករកនាងវិញហើយមនោចិត្តបង លោកកងគាលោកជូនខ្ញុំទៅផ្ទះវិញទៅណាខ្ញុំខ្លាច កុំខ្លាចអីខ្ញុំមិនធ្វើអីអ្នកនាងទេខ្ញុំគ្រាន់តែចង់ឲ្យអ្នកនាងមកនៅក្បែរខ្ញុំតែប៉ុណ្ណោះបងកៀងខ្ញុំផ្ញើផងណា បាទលោកប្រុស បងបងមើលគេមកដល់ណាកុំឲ្យគេរត់រួចឲ្យសោះ នេះលោកប្រុសចាប់គេមកមែន មិនមែនទេធ្វើទៅតាមខ្ញុំប្រាប់ទៅបងកៀងនាំគេចូលទៅក្នុងទៅ អូយណែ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 ខ្ញុំមិនទៅទេណាខ្ញុំមិនទៅទេ លោកប្រុសលោកប្រុសធ្វើបែបនេះបើអ្នកស្រីដឹង បើយើងមិននិយាយឯងមិននិយាយគ្មានអ្នកណាដឹងទេ អ្នកនាង ណែណែណែបងបងលេងខ្ញុំទៅណាខ្ញុំចង់ទៅផ្ទះ ខ្ញុំលេងបានទេខ្ញុំសុំទោសផង ខ្ញុំសុំបានណាលេងខ្ញុំទៅណា ខ្ញុំលេងបានពិតមែនខ្ញុំសុំទោសផងណាមកចូលទៅក្នុងទៅ ណែណែលោក ម៉ាក់ អាកូនចង្រៃអាកូនថងទៀត មកវី មិនបានថងខ្ញុំទេឯងមានដឹងខ្លួនទេថាឯងនេះកំពុងធ្វើស្អីហ៎ ហើយខ្ញុំនេះធ្វើស្អីទៅម៉ាក់ នេះឯងមកធ្វើបើទៀតទេឯងនំស្រីមិនដេកដល់ក្នុងផ្ទះនេះឯងមានគិតដល់ប្រពន្ធខ្លះទេហ៎ប្រពន្ធឯងសម្រាប់កូនមិនទាន់ទាំងបាន3ខែផងហេតុអីក៏ឯងនំស្រីមិនដេកដល់ផ្ទះហេតុអីក៏ធ្វើអញ្ចឹងហ៎អាកូនចង្រៃអាកូនចង្រៃអើយ មកវីប្រឹងបានហើយ អើយតាមចិត្តយើងខឹងណាយើងចង់ធ្វើឲ្យឯងស្លាប់ទេចុះបើរឿងនេះលេចលឺដល់សង្គមខាងក្រៅឲ្យយើងនេះយកមកបន្ទុកឯណាឯងគួររកសាយលឺយ៉ាងម៉េចឯងថាមកមើល ដោះស្រាយយ៉ាងម៉េចទៅមនុស្សប្រុសមានប្រពន្ធហើយមានស្រីវាជារឿងធម្មតាទេបើម៉ាក់មិនជឿសួរប៉ាទៅ ណែខ្ញុំចេះថាយើងមិនដែលបែបហ្នឹងទេកូនកុំគៀកូនឯងកំពុងធ្វើខុសហើយណា ថារឿងមានស្រីទៅមានស្រីចុះរឿងការងារ ការងារអីរឿងការងារខ្ញុំមិនធ្វើរាល់ថ្ងៃទៅ ហ៎ធ្វើការងាររាល់ថ្ងៃហ៎ទៅធ្វើការងាររាល់ថ្ងៃទៅអប់ស្រីក្នុងបានហ្នឹងអីឯងកុំគិតថាម៉ាក់តាមមិនទាន់ណាម៉ាក់ចិញ្ចឹមឯងមកតាំងពីតូចនិស័យឯងបែបណាម៉ាក់ដឹងយ៉ាងច្បាស់បើឯងមិនគិតធ្វើការងារទេដេកនៅភ្នំត្បេងម៉ាក់លួចគេហើយ ម៉ាក់លក់មិនបានទេដីនឹងមានរ៉ែច្រើនណាស់ម៉ាក់ក៏ដឹង មានរ៉ៃក៏ដោយគ្មានរ៉ៃក៏ដោយទុកធ្វើឲ្យបើពិនអ្នកធ្វើផងហ្នឹងកុំគៀប៉ាមិនគំត្រូលទង្វើដែលកូនធ្វើទេណាវាខុសទាំងស្រុងណាកូន ប៉ាម៉ាក់កុំមកចិត្តរឿងខ្ញុំខ្ញុំធំខ្ញុំមានគ្រួសារខ្ញុំធ្វើអីខ្ញុំចេះគិតអី ចេះគិតអីបើឯងចេះគិតណាឯងមិនមែននំស្រីមកដេកក្នុងផ្ទះឲ្យប្រពន្ធក្រុមចិត្តបែបហ្នឹងទេហើយឯងចេះគិតបែបណាទៅធ្វើបែបហ្នឹងហ៎បើគ្មានអីនិយាយឯងទៅលួងប្រពន្ធឯងទៅ លួងប្រពន្ធហើយប្រពន្ធកូនខ្ញុំគេតាណា ប្រពន្ធរបស់ឯងតមហេតុការនៅកំពង់សំបាត់ហើយ ទៅក៏ល្អហើយកុំនាំបញ្ហាមកឲ្យខ្ញុំ ណែនេះឯងគិតថាប្រពន្ធនិងកូនឯងជាមានបញ្ហាអី អូយបានហើយម៉ាក់អញ្ចឹងតើបាទខ្ញុំនេះមិនចង់ចូលផ្ទះចូលផ្ទះពេលណាឮតែពាក្យស្រីបន្ទោសខ្ញុំក៏ចេះធុញដែរម៉ាក់ អើយណែអាកុំគេអាកុំចង្រៃ បានហើយអូនបានហើយ បងមើលទៅមើលទៅមើលទៅ អូយអាកូននេះ អើយ អើហើយអីថ្ងៃនេះបានស្ងាត់ម្លេះនាងស្ដារនាងដួលគេមកធ្វើការទេ ខ្ញុំមិនដឹងទេ បាត់តាំងពីផឹកហើយចេះធំអត់ឃើញមកឯង អីហើយនៅពេលនេះវានាំគ្នាតាណានេះការងារមិនគិតនាំគ្នាមកធ្វើយូរទៅកាន់តែបាក់ទៅហើយនេះបើនៅតែម៉ាក់ម៉ានេះហាងរបស់យើងកាត់ចោលក៏ច្រាច់សាច់ជាមិនខានទេអើយ ចិត្តធំទៅណា តែទីនេះរំលួលតែមើលថាហេតុអីទៅមកធ្វើការ ខ្ញុំទៅដែរ មក 1 2 3 4 5មួយខែវាផ្ញើមក5លានចុះបើ5ខែវាមិន25លានអូមីគ្នឿនអើយមីគ្នឿនអញអើយអញប៉នេះអញដឹងថាសบายใจលុយឯងអីអញអើយអញសบายចិត្តណាស់ឯណែសบายចិត្តណាស់ អីហើយយាយកចាស់នេះសប្បាយចិត្តរឿងស្អីបាត់ជាមិនឲ្យកូនទៅធ្វើការយាយឯងមានរឿងជាមួយខ្ញុំហើយ ទីរីទីចែកក្នុងឆែកកែបោកអស់ យាយឯងសប្បាយចិត្តរឿងស្អីហ្នឹងអីបានលើប្រឡាច្រើនម្លេះ កូនខ្ញុំហ្នឹងទៅជាមួយអ្នកមាន ហ៎ អូអាមិតចង្រៃ ណែណែមិនបាញ់នេះនិយាយថារំដួលទៅជាមួយអ្នកមានរំដួលរំដួលទៅជាមួយណា មិនដឹងមិនដឹងទេអត់បាននិយាយអីផង ណែយាយយាយអញជំរាបបំណប់ខ្ញុំហើយឲ្យរំដួលទៅធ្វើការជាមួយខ្ញុំដើម្បីដោះបំណុលយាយអញឲ្យ រំលងទៅជាមួយអ្នកផ្សេងបែបនេះយាយឯងចាំមានរឿងជាមួយខ្ញុំមែនទេ បំណុលស្អី5លានមែន1 2 3 4 5 6ប៉ុណ្ណេះគ្រប់បន្តិចទៀតណាកូនខ្ញុំផ្ញើលុយមកទាំងដំទៀតហើយឲ្យតែធ្វើការជាមួយចែធំអីស្អីមួយថ្ងៃមិនបាន20ម៉ឺនផង យាយឯងធ្វើជាមួយខ្ញុំបែបនេះខ្ញុំមិនព្រមទេ អើមិនព្រមក៏ទៅលុយនេះយកបើមិនយកយកវិញ រំលងគេទៅជាមួយអ្នកណា មិនដឹងទេដឹងតែថាមាន យាយឯងចាំតែមើលតើណាខ្ញុំមិនព្រមឲ្យរំលងតាណាទាំងអស់តែតែធ្វើការជាមួយខ្ញុំតែម្នាក់ប៉ុណ្ណោះ ទៅឆ្កូតអស់យាយនេះគេមានលុយសងហើយមិនយូរចង់ឲ្យកូនអញនៅធ្វើការជាមួយមួយថ្ងៃ20ម៉ឺនមានគ្នាមានឆ្កូតទេណា អ្នកនាងផឹកទឹកបន្តិចទៅ ខ្ញុំផឹកទេខ្ញុំចង់ទៅផ្ទះបងប្រាប់ច្បាយបងទៅណាថាឲ្យជូនខ្ញុំនេះទៅផ្ទះវិញទៅណា ខ្ញុំធ្វើបែបនឹងមិនបានទេសុំទោសផងអ្នកនាងព្រោះនេះជាបញ្ជារបស់ចៅហ្វាយ ហើយអូយ អ្នកនាងក្តីហ្នឹង គឺខ្ញុំចុកពោះ ហើយខ្ញុំគឺធ្វើមិន គឺខ្ញុំមករដូវហ្នឹងហ่ะបងខ្ញុំចុកពោះខ្លាំងណាស់ ហើយខ្ញុំគឺធ្វើយ៉ាងម៉េច គឺបងជួយទៅរកថ្នាំហើយនឹងទិញសម្លេងខ្ញុំតិចទៅណា គឺ ណាបើមិនចឹងទេខ្ញុំស្លាប់ឥឡូវហើយលឿនទៅ អញ្ចឹងអ្នកនាងចាំខ្ញុំនៅទីនេះណាកុំតាណាដាច់ខាត ចាខ្ញុំចុកពោះបែបនេះខ្ញុំតាណារួចបងប្រញាប់ទៅណាអូយលោកទុកខ្ញុំនៅបែបនេះខ្ញុំមិនព្រមទេ ភ្នំត្បែងទឹកដីដ៏ពិសិដ្ឋមិនថាយ៉ាងណាទេយើងត្រូវតែយកដីនៅលើភ្នំត្បែងនេះឲ្យទាល់តែបាន ច្បាយធ្វើយ៉ាងម៉េចបានទៅបើម្ចាស់ដីគេមិនពេញចិត្តច្បាយផងហ្នឹង យើងធ្វើគ្រប់មធ្យោបាយឲ្យតែបានហ្នឹងនៅពេលដែលយើងបានដីនៅលើភ្នំត្បែងនៅពេលណាយើងដូចជាបានកំណប់ទ្រព្យអញ្ចឹង អូយខ្ញុំមិនដឹងថាខ្ញុំទៅណាទីនេះ ដីនៅលើខ្នងភ្នំត្បែងអ្នកណាក៏ចង់បានដែរនាង លោកជួយខ្ញុំផងណាលោកកងគាគេចាប់ខ្ញុំមកទីនេះ ថាម៉េច លោកជួយនាំខ្ញុំចេញពីទីនេះផងណាខ្ញុំមិនចង់នៅទីនេះទេណា ពុកមកកអីណាពុកអូយជើងខ្ញុំពុកចាំតិចណាពុកខ្ញុំនឹងយកថ្នាំទៅឲ្យពុកហើយអូយ អ្នកណាណានាងហើយនាងកាត់អីណានាងហេយនាង អូយ សុំទោសណាសុំទោស អូយនេះកុំប៉ះខ្ញុំ នៅសំដីលុយទៀតណាហើយអត់ការងារមែនបានជាមកអង្គុយតាមដីហ្នឹងមកខ្ញុំជួយ អូយកុំប៉ះខ្ញុំអូយ ណែគិតតែខ្ញុំចង់ជួយណាស់ទៅអីមកខ្ញុំនេះឃើញទៅវាសង្វេកណែហើយការស្អីជើងនេះ មិញនេះខ្ញុំដាក់ដួលភ័យជីវិតក្រិចណែកុំប៉ះ ណែហើយខំទាំងតារាប់ទៅនោះនេះហើយតាណាហ្នឹង គឺខ្ញុំទៅផ្ទះ ផ្ទះណៃណាប្រាប់ខ្ញុំមកចាំខ្ញុំជួយទៅ បាច់ទេ ណែលោកទៅចាប់ខ្ញុំទៅណាហ្នឹង ប្រាប់ទៅផ្លូវមកខ្ញុំជួយទៅផ្ទះ ធ្វើមិនទេលេងខ្ញុំណាលេង អូយណែតិចតិចឈប់កន្លែងហ្នឹងហើយ ឈប់ធ្វើអី មកផ្ទះខ្ញុំហើយ ផ្ទះនេះឯងផ្ទះ ចា មកចាំខ្ញុំជួយ មិនបាច់ទេលោកទៅវិញទៅអរគុណហើយ ប្រកាសហើយតាដើរបានផ្ទះហើយតែប៉ុណ្ណឹង ប៉ុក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 អូប៉ុកប៉ុកលេខតាមណាប៉ុកមកប៉ុកប៉ុកលេខតាមសន្តាប៉ុកនេះប៉ុកប៉ុកលេខតាមណាប៉ុកឆាប់ជាណាប៉ុកប៉ុកនេះទឹកប៉ុកប៉ុកប៉ុកកុំក្តៅណាប៉ុកប៉ុកប៉ុកបើប៉ុកក្តៅទៅខ្ញុំនឹងជួយណាប៉ុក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 លេងខាំម្ដងទៀតណាប៉ុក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  ចូលទៅកូន ប៉ុកខ្ញុំចិត្តសន្សំលុយបានយកប៉ុកទៅពេទ្យហើយណាប៉ុក នេះនាងទៅធ្វើការបែបហ្នឹងក៏ព្រោះតែចង់បានលុយមកព្យាបាលពុកនាងឯង ប៉ុកកូនចិត្តសន្សំលុយបានយកប៉ុកទៅវាកាន់ណាប៉ុកប៉ុកសម្រាប់ទៅកូនទៅដាំបបោយប៉ុកណា អ្នកនាងអើយបាត់តាណាអញ្ចេះឬមួយក៏លួចរត់បាត់ហើយ បងគៀង លោកប្រុស ឯណារំដួលអាឡូ អាឡូលោកគង្គាកំពុងតែបាត់ស្រីសំណប់ចិត្តមែនទេ ឯងហើយឯងយកស្រីរបស់យើងទៅទុកណៃណាហា ជាចិត្តសិនកុំតន់ច្រឡោតបើសិនជាលោកចង់បានស្រីរបស់លោកទៅវិញលោកបញ្ជូនខ្ញុំមកយើងមានរឿងនិយាយគ្នាជាច្រើនណាស់តែបើលោកមិនមកទេប្រហែលជាលោកនេះមិនបានជួបស្រីរបស់លោកម្ដងទៀតក៏ថាបាន អើយឯង